បងប្អូនអរិនសុស្ដីសាយនសុស្ដីបងប្អូនជិះទៅខាងគុំរីខាងទៅខាងយូរបងប្អូនជិះទៅមើលផ្សារនេះបងប្អូនចិត្តពីខាងរងរងតើវត្តមានថ្ងៃបងប្អូនមកចំណាប់មកជួយ subscribe អស់គ្នាទៅផ្លិចជួយ like ជួយ share បងអ្នកមួយដល់ពួកបងប្អូនបានមកមករយៈនោះក៏ពលច្រើនតើអត់សោកបានចេញនឹងណាខាងនេះទេបងប្អូនណាមួយក៏មករយៈនេះក៏វាមានពេលវេលាគឺអត់សមមានពេលវេលាចាប់ទៅតាមសុខតាមហេតុថ្ងៃឆ្ងាយទេបងប្អូនអើយបាទហើយផងវាបាក់ចង់ដូរបរិបត្តិកន្លែងខត់ថ្មីដែរបងប្អូនបាទតែធ្វើមិនទេបងប្អូនអើយសារថាមានហានមិនមួយទៅសារថាការផងយើងអត់មានបងប្អូនសារថាថ្លៃទៀតបងប្អូនថ្លៃចំណូលយើងបានតិចបងប្អូនបាទហើយយើងបានពោះទៅសាំងរឿងទូថ្លៃទៅតើនឹងក្រាន់ពីអត់សូវអីប៉ុន្មានព្រោះទៅសាំងឡើងថ្លៃចិត្តហើយថាឡើយតើអ្នកជួយជួយមកដល់នេះរត់តាក់ស៊ីនេះក៏ចង់តាក់ទើតាក់ទើដែរបងប្អូនវាយកថ្លៃនេះជីកនេះចង់ដាច់ចោលបាត់ឆ្វេងនេះគង់ជាណារបស់បងប្អូនអត់ដឹងមិនផ្ដាសាយឥឡូវជាផ្ដាសាយបន្តិចជឿណាតចេញណាតជួយទៀតយោយោខែនេះតើបក់ត្រីឬងងឬវាស៊ីច្រើនបងប្អូនThank you.
ស្រែយេបាទឡើងចាំខូចអស់នេះប្រព័ន្ធបានរត់បានយើងទៅទៅរWe'll be right back.
Thank you.
ឈ្មោះគេស្មារតីលោកនេះស្ទូនទៅត្រួតស្លងទៅអីណាហើយត្រួតអូត្រួតស្លងតែទឹកតែដំឡូងចាប់តាមដំឡូងឯងហ្នឹងវិញវិញពីច្រើននៅខាងនោះហ្នឹងស្មៃដល់ឆ្នាំមុនដល់ឆ្នាំមុនតែឡូវកំរមកគូនអើយសាអីហើយទូរស័ព្ទទៅខ្លាំងអាចទៅណាទៅណាទៅវាពីឆាមមកវិញឡើងទៅចាប់មើលទៅសាប់ចានទៀតបើតែគួរញោមម្នាក់មួយមួយគ្នាឡើងគួរមកព្រឹកទៅអត់ទៅខាងនេះមកកាន់ទៅសាប់ទៅវានឹងកាត់ទៅមិនទៅតោះសុខអោប្រាំងរោអូចឹងហើយអីសម័យនេះមកទេអូនមកកាលិចទូសាប់ឲ្យវាទៅរៀនទៅរៀនខាងណៃទូសាប់អំដងនឹងមកចាំអូនខ្ញុំទៀតមកទៅជំនួយទៅរោខ្ញុំទៀតសោកមកទុកឲ្យគេចិត្តចាញ់ខ្លួនឯងតាមមកវិញខ្ញុំគិតចេះមួយខ្ញុំខ្លះបាក់ណាបងប្អូនតែធ្វើមិនរងថ្ងៃនេះខ្ញុំជួយបានជួយបានខ្លះខ្លះពីជឿនតែខ្ញុំក៏ទុកជឿណាគួរមកដល់ពីជន21នាក់មកទៅនេះវត្តនេះខ្ញុំរកលោកអត់ជួបទេមកដាក់ដល់ចាំជួយប្រាប់ផងអើទៅណាវត្តទៅនេះច្បាស់រូបនេះផុសអំជុំវិញទីគុំនរីនេះបងប្អូនThank you.
សាសម្រាប់រាមនឹងវិកណេកោរីដូចខ្ញុំថាហ្នឹងឯងបងប្អូនពួកនេះផ្សារសម្រាប់ភ្នៅបាទណេតែបច្ច័យដល់ណាមកហាងផ្លូវកាន់ស្វែងនេះគុំរីចាំវិញពេលណាយើងទៅទៅទៅពេលប្រកឯងមនុស្សស្ទេផ្លូវនេះទីកុំមនុស្សណាតែមកច្រើនណាស់ណាឬក៏ពេលនេះចាញ់ពេលប្រកនេះបងប្អូនវីដេអូអត់មានទេនេះទៅតាមសំកាសធាតចង់មកមែនទេអរគុណបងប្អូនបើសិនជាស្រឡាញ់និងគាំទ្រជាមួយខ្ញុំបាទសំឡេងបាទកុំភ្លេចជួយ like ជួយ share វីដេអូនេះមួយមួយផងបងប្អូនពីលោកសំឡេងច្រើនខ្ញុំជួយនេះតែមួយទឹកគាត់បងវិញផ្សាណាស្លាគុំនៅខាងមុខជួយតែនិយាយមកពេលបាយបងៗ